ជម្រាបជូនបងប្អូនថាគ្រូអូនចន្ទានេះបងប្អូនស្គាល់ជាមួយខ្ញុំនឹងធ្លាប់ធ្វើ channel អីនិយាយពីរឿងអីនោះជួយចាក់ធ្លុះជួយចាក់ធ្លុះមកតាមមើលដែរផ្ញើមកដល់ដល់ផ្ញើរំវិញរង្វាន់ណានោះជួយចាក់ធ្លុះដែលផ្ញើជូនមុនហ្នឹងនេះពើវីដេអូផ្ញើមកឲ្យគាត់នេះវិញរង្វាន់ខុសទិសដៅមកម្ដងល្អណាស់ពេញចិត្តណាស់ហើយស្រឡាញ់ដល់ឲ្យជាចាក់ខ្លួននេះស្រឡាញ់ណាព្រោះរាល់យូរហើយបាទឥឡូវបានបងបាទជូនមកគឺសบายចិត្តបាទព្រោះចាក់ខ្លួននេះណារីស័យខ្ញុំមកដល់ព្រោះដោយសារវាននេះវាវាមានអានុភាពដែរទេព្រោះមកលើខ្ញុំបានចាប់ទេអានុភាពរបស់វាពុកម៉ែបងណាបើសិនយើងគ្រប់គ្រងវាអត់បានយើងអាចមានបញ្ហាបាទតែបើសិនយើងអាចគ្រប់គ្រងវាបានវាចាក់ធ្លុះនេះអាចព្យាបាលនៅជំងឺបាទខាងដោះពើតែគូរបស់វាចាក់ធ្លុះនេះគឺបាទគឺវាចងឯងបាទមិនមែនយើងយកទៅចងតាំងពីទូចរហូតដល់វាធំយកមកកាប់ថាវាចងឯងដែរទេណាអញ្ចឹងវាចងឯងនិងវាចាក់ធ្លុះនេះបាទគឺសម្រាប់ឬគេថាអាវុធសម្រាប់ដោះអំពើខ្មោចព្រាយបិសាចប្រពុះអមនុស្សបាទជាពិសេសបាទអំពើធ្មប់នឹងតែម្ដងមិនថាចាមធ្វើចាមធ្វើជ្វាបាទពីដើមគេហៅជ្វាឥឡូវគេហៅមកឥឡូវគេហៅថាឥណ្ឌូនេស៊ីអញ្ចឹងនៅក្នុងក្បួនបុរាណខ្មែរយើងមានក្បួនដោះអំពើច្រើនប្រភេទចាមយើងដោះយ៉ាងម៉េចប្រភេទជ្វាយ៉ាងម៉េចបាទរបៀបថៃដោះម៉េចរបៀបខ្មែរដោះម៉េចបាទវាមានសិលហ្នឹងយើងត្រូវស្វែងយល់នៅវិជាទាំងអស់នោះបើយើងយល់ហើយការដោះអំពើនោះងាយទេបាទតែយើងអត់យល់យើងចេះតែដោះផ្សេងផ្សេងហ្នឹងវាខុសបាទអញ្ចឹងវាអត់ជីហើយមួយទៀតជំងឺឈឺខ្លួនដៃវិញតែអ្នកខ្លះអត់យល់ថាជាអំពើអញ្ចឹងវាមានន័យថាដឹងអំពើអំពើយើងសង្កេតមើលបាទមុនថ្ងៃសិលនិងថ្ងៃសិលបាទក្នុងកំឡុង2ថ្ងៃហ្នឹងប្រសិនយើងអត់ស្រួលខ្លួនធ្វើទុកអីមិនជាសង្ស័យហើយសង្ស័យទៀតបាទគឺយើងអាចសាកបាទទៅទៅពេទ្យទៅធ្វើមើលអីអត់ឃើញយើងអាចសាកធ្វើគូខ្មែរទៅឲ្យគាត់មើលឲ្យគាត់ចេះជំនាញណាបាទយើងបើសោតបើសោតទៅស្លឹកមលូតែមួយម៉ាត់ទេបាទហើយវាហូបទៅដូចខ្ញុំធ្លាប់បរៀនដែរវាមានផ្អែមបាទវាមានជូរបាទវាមានផ្អែមមានជូរមានចត់បាទហើយជូរនោះស្អីគេផ្អែមនោះស្អីគេបើមលូយើងធម្មតាគឺយើងហូបទៅខាហាងហាងបាទហើយបើពេលហូបលេបចូលពោះទៅខ្លះក្អួតបាទក្អួតព្រាយធ្វើបាទបើផ្អែមនោះពួកអាបមុខអ្នកធ្វើបាទបើជូរអ្នកតាអានេះអញ្ចឹងណាអានេះគាត់ថាយើងសម្គាល់ពីក្បួនបុរាណបាទដែលលោកបានបាទបានចងក្រងទុកមកហើយខ្ញុំប្រកាសណាខ្ញុំបានក៏បានសិក្សាចេះបន្តិចបន្តួចនៅមរតក
និងអពរៈនៅមុនគុំបាទគឺថាខ្មែររបស់យើងអញ្ចឹងណាបងប្អូនណាបាទហើយជាពិសេសគឺខ្ញុំស្រាវជ្រាវនៅឱសថបាទឱសថបុរាណនៅលើផ្ទះខ្ញុំខ្លះដែរបើមានបេបេចឹងបេបាទហ្នឹងហើយទៅបេទៅបេខ្ញុំដាក់តាមខ្សែផ្សំឆ្នាំដាក់អីចឹងតែបាទអូននិយាយទៅជាតបាយឆ្ងាយទៅឆ្ងាយទៅអើយអើបានថាជាចំណេះដឹងទីងទួចបាទដល់និយាយទៅខ្ញុំអត់សូវជារើសការងារទេហើយគ្រូខ្ញុំចូលចិត្តស្វែងយល់អ្វីដែលអត់ចេះខ្ញុំចូលចិត្តចេះបាទអ្វីដែលខ្ញុំមិនទាន់ចេះខ្ញុំនឹងស្វះស្វែងរកតែម្ដង